Coordonnées បាននៃចំណុចកណ្ដាលអញ្ចឹងបាទលោកគ្រូលើកយកជាលំហាត់បាទមកពន្យល់តែម្ដងណាចឹងលោកគ្រូមានលំហាត់កហើយនឹងខអញ្ចឹងគ្រូពន្យល់ជាចេញពីអក្សរបាទកនេះមួយបើសិនជាបាទក្នុងករណីនៅសល់ពេលលោកគ្រូនឹងពន្យល់ដល់អក្សរខតែបើសិនជាពេលវេលាយើងខ្លីបាទលោកគ្រូក៏ពន្យល់ត្រឹមអក្សរកចុះណាអញ្ចឹងតើនៅសំណួរករបស់យើងនេះគេឲ្យយើងបាទរក coordonnées ចំណុចកណ្ដាលនៃអង្កត់ AB អញ្ចឹងសំណួរកគេឲ្យ A មាន abscisse 4ហើយ ordonnée 3បាទនិង B មាន coordonnées បាទ abscisse 2 ordonnée 1អញ្ចឹងគ្នាយើងចង់បាទរក coordonnées ចំណុចកណ្ដាលនៃអង្កត់ AB អញ្ចឹងគ្នាយើងដំបូងគ្នាយើងតាំងសិនណាបាទគ្នាយើងតាំងអីក៏បានដែរកន្លែងហ្នឹងបាទតាំងអីតាំងទៅអញ្ចឹងគ្រូតាំង i ណាគ្រូតាំង i មាន coordonnées បាទ abscisse x ordonnée y បាទជាចំណុចកណ្ដាលជាបាទចំណុចបាទកណ្ដាលបាទនៃអង្កត់ A B អូនៃបាត់បាទអក្សរណបាត់ទេបាទនៃបាទអង្កត់ A បាទ AB អញ្ចឹងនៅពេលដែលយើងរៀនតាក់ទងជាមួយនឹង coordonnées ចំណុចកណ្ដាលបាទគ្នាយើងមានរូបមន្តអញ្ចឹងយើងទៅរក x អញ្ចឹង x នៃចំណុច i ជាចំណុចកណ្ដាលនៃបាទ a និង b អង្កត់ AB អញ្ចឹងគេបានណាបាទគេបានបាទ x របស់យើងនេះគឺ xi ណាវាស្មើជាមួយនឹងបាទ xa នេះយើងរូបមន្តណា xa បូកជាមួយនឹង xb បាទនៅលើ2បាទយើងដឹងថាបាទគ្រូសរសេរដោយបន្តិចចុះកន្លែងនេះបាទ xa របស់យើងគេឲ្យមកនៅក្នុងលំហាត់នេះគឺ4ណា abscisse នៃ a 4ហើយ abscisse នៃ b បាទគេឲ្យមកនៅកន្លែងនេះគឺស្មើជាមួយនឹង2អញ្ចឹងគ្នាយើងយកតម្លៃ abscisse a abscisse b មកជំនួសនៅត្រង់បាទរូបមន្តរបស់យើងនេះមកអញ្ចឹងលោកគ្រូបាន4បូកជាមួយនឹងប៉ុន្មានយើងបាទ xb យើង2បូកជាមួយនឹង2បាទចែកជា2អញ្ចឹងស្មើនឹងប៉ុន្មាននាងបាទ4បូក2 6 6ចែកនឹង2ស្មើ3 abscisse បន្តមកគ្នាយើងទៅរកបាទ y ណាទៅរក y ឬក៏ជា ordonnée នៃចំណុច i ដោយសារ i វាជាចំណុចកណ្ដាលនៃអង្កត់ AB គ្នាយើងបាទទៅរក y ក៏ដូចគ្នាដែរគេយក y a បាទបូកជាមួយនឹង y b បាទចែកជា2គ្នាយើងណាហើយនៅក្នុងបំរាប់ប្រធានគ្នាយើងគេប្រាប់ថាម៉េចបាទ y a របស់យើងដែលជា ordonnée នៃចំណុច a ស្មើជាមួយនឹង3បាទ ordonnée នៃចំណុច b បាទដែលគេប្រាប់មកគឺ y b បាទស្មើជាមួយនឹងបាទ1គ្នាយើងបានប៉ុណ្ណេះគ្នាយើងយកតម្លៃ3ហើយនឹង1មកជំនួសនៅត្រង់ទីតាំងបាទរៀងៗខ្លួននៃបាទរូបមន្តរបស់យើងអញ្ចឹងលោកគ្រូបាន3បូកជាមួយនឹង1បាទនៅលើ2អញ្ចឹងស្មើនឹងប្រហែលនេះយើងបាទ3បូកជាមួយនឹង1គូបាទ4នៅលើ2ដែលវាស្មើជាមួយនឹងបាទស្មើនឹង2លោកគ្រូកន្លែងនេះគាត់កាត់ដែរចុះបាទ6លើ2បាទស្មើ3បាទនេះអញ្ចឹងនៅពេលដែលយើងរកឃើញ x រកឃើញ y បានន័យថាយើងរក abscisse បាទនៃចំណុច i នេះឃើញ ordonnée នៃចំណុច i នេះឃើញយើងដូចនេះបានហើយបាទបាន coordonnées អញ្ចឹងដូចនេះបាទដូចនេះបាទ i ដែលយើងកំពុងតែរកឃើញបានណាស់ទេយើងបាទ x យើងរកឃើញ3បាទមាន abscisse 3បាទ2ជាចំណុចកណ្ដាលបាទជាចំណុចកណ្ដាលនៃបាទអង្កត់ A AB នៅសំណួរករបស់យើងហ្នឹងអញ្ចឹងតាក់ទងជាមួយនឹងការរកបាទ coordonnées ចំណុចកណ្ដាលបាទនៃបាទអង្កត់ក៏មានតែប៉ុណ្្នឹងទេបាទសម្រាប់បាទពន្យល់ទៅដល់បងប្អូនគ្នាយើងដែលបាទមិនទាន់ចេះរក coordonnées ចំណុចកណ្ដាលអញ្ចឹងបាទលោកគ្រូក៏អត់មានអីច្រើនដែរគ្រូក៏អរគុណទៅដល់បាទគ្នាយើងដែលព្យាយាមយកចិត្តទុកដាក់បាទមើលវីដេអូលោកគ្រូបាទអញ្ចឹងក៏បាទលោកគ្រូមានប៉ុណ្ណឹងបាទជម្រាបលាឲ្យយើងណា។